និយាយឲ្យច្បាស់ទៅថាសេដ្ឋាថ្ងៃមុនទៅជួបហ៊ុនម៉ាណែតខ្ញុំនិយាយឲ្យបើកចំហអញ្ចឹងទៅហ៊ុនម៉ាណែតបានរៀបការខ្ញុំគេបានដឹងហើយថាហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីនៅពេលអនាគតបន្ទាប់ពីខ្ញុំថាសេដ្ឋាបានទៅសុំជួបជួបបានលើកឡើងថាសេដ្ឋាបានលើកឡើងម៉ាណែតបានទូនមានថាសេដ្ឋាសុំឲ្យសមាជិកសមាជិកាអ្នកឯងកុំប្រព្រឹត្តខុសច្បាប់នេះជាការទូន្មានពីម៉ាណែតត្រឡប់ទៅវិញត្រឡប់ទៅវិញបើអ្នកឯងមិនធ្វើខុសច្បាប់តើអ្នកណាគេធ្វើអីអ្នកឯងចឹងសុកសុកអ្នកឯងទៅជេរគណៈបកប្រជាជនមិនឲ្យគណៈបកប្រជាជនតបតអីមិនហឹង្សាពាក្យសម្ដីរបស់អ្នកឯងកុំភ្លេចថាអ្នកឯងRA7 ស្ដែងចេញនៅភាពទាន់សម័យ